បាទគោរពសួស្តីបងប្អូនទាំងអស់គ្នានេះចង់ review MacBook ជូនបងប្អូនមើលលេងអញ្ចឹងណាបងប្អូននេះគឺជានេះ iPad ទេតែអានេះមានម្ចាស់ហើយគឺអេក្រង់ធំស្អាតណាតែចេះថតឲ្យបងប្អូនមើលអញ្ចឹងណាហើយអានេះចំណែកអានេះគឺជាកុំព្យូទ័រ M1 MacBook Pro Max អញ្ចឹងណាហើយឆ្នាំ2021ស្អាតអេក្រង់ធំ16អ៊ីងអញ្ចឹងណាបងប្អូនហើយអានេះក៏អានេះ2019 2019តែស្អាតអេក្រង់16ដូចគ្នាអញ្ចឹងណាពណ៌ទឹកប្រាក់ចំណែកលើមិញគឺ Space Gray ហើយនេះគឺ2000អានេះដែរនេះអានេះគឺ2012រៀងថោកតម្លៃធូរថ្លៃជាងគេអញ្ចឹងណាបងតែនៅស្អាតហើយចំណែកអាក្រោមនេះសល់មួយដែរស្តុកចុងក្រោយសម្រាប់ខ្ញុំអានេះ MSI 2021 15.6អ៊ីងស្អាតដូចគ្នាស្អាតអីវ៉ាន់ grade A ទាំងអស់អញ្ចឹងណាបងប្អូនហើយចំណែកនេះ Party Box on the go នេះជាថតជូនបងប្អូនលេងអានេះតែគ្រាន់ថា admin ខ្ញុំទុកប្រើខ្លួនឯងបងបងប្អូនអញ្ចឹងអឺយើងមិនមែនមានប៉ុណ្្នឹងទេអានេះគ្រាន់តែខ្ញុំយកមកតេស្តលេងមកតេស្តមើល spec វាមើលលេងជូនបងប្អូនទេអញ្ចឹងណាយើងមានច្រើនគ្រឿងទៀតបងប្អូនត្រូវការអាចតាក់ទងបានណាតម្លៃគឺមានចាប់ពី50ម៉ឺនរហូតដល់2លានតាមតម្រូវការតាម spec អញ្ចឹងណាបងប្អូនអញ្ចឹងអរគុណច្រើនជំរាបលា។